សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានវីដេអូមួយទៀតអីថតផុសបង្ហាញបងប្អូនហើយណែមើលទុកកន្លែងនេះសាហ្នឹងនេះទុកមើលសមុទ្រយើងផឹកកាហ្វេអីពេលព្រឹកអីចឹងណាឥឡូវនេះគឺតឡើងទុកមួយទៀតតឡើងនៅក្រោមតឡើងទុកអីថតនេះទុកនេះនេះបងប្អូនតឡើងទុកនេះនេះហើយដាក់នៅកន្លែងនេះនេះកន្លែងនេះទុកមើលសមុទ្រដូចគ្នាសម្រាប់ខែក្តៅអញ្ចឹងថតឲ្យបងប្អូនមើលទៀតហើយកុំប្រកាន់អីធ្វើអីផុសនឹងធ្វើអីថតនឹងធ្វើអីថតនឹងអូខេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាណាThank you.
Ok bong phôn khi nhé bàn tóc mùi ạ hay tích tiết và tỏ bị thường tóc thầy hơi tên này sẽ ấy cứ xâm ạn mà đòn chẳng nè nhé tóc lại nó dừng côi hơi dừng mưa xâm một tôi chè yeah.